ជាឈ្មោះស្រស់ស្រីធ្វើឲ្យកវីញាប់ញួរចិនដាកវីអាផាត់ជាប់ចិត្តប្រាថ្នាទានយកសង្ខារស្ដេចឲ្យមរណាដូចណែនឹងត្រីបងសូមលន់តួសួរអូនបូផាសូមធ្វើមេត្តាសំដងប្រណីសូមអូនអាណិតដល់ចិត្តកវីទុនរូបបងស្័យក៏នៅតែស្ម័គ្រក្នុងនាមចិត្តប្រងដែលស្មោះដូចបងអបការទាំងតលើទ្រូងមរណៈនៅមុខនោបងចាឈ្មោះរលាក់ថារូបបងស្ម័គ្រចង់នៅម្នាក់នឹងអូនផាតួសួរអូនបូផាសូមធ្វើមេត្តាសំដងប្រណីសូមអូនអាណិតដល់ចិត្តកវីទុំរូបបងស្័យក៏នៅតែស្ម័គ្រចិត្តប្រងដែលស្មោះដូចបង